សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការសម្ដែង anime ដែលជាភាពបន្តរបស់យើងមុននឹងចូលទៅដល់ការសម្ដែងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចុចឲ្យម្នាក់មួយមកដើម្បីឲ្យ admin មាន power ធ្វើរឿងបន្តឲ្យអ្នកទាំងអស់គ្នាបានមើលទៀតបើចុចអីOK តោះចូលសាច់រឿងយើងតែម្ដងទៅយើងនឹងឲ្យនៅភាគមុនអូនកែបាននិយាយអំពីវ៉ាតារុតែងតែតាមឯការហូតទាំងអស់នេះឲ្យបណ្ដាឲ្យឯកាមិនសូវមានមិត្តភ័ក្តិនោះទេរដងមានតែវ៉ាតារុហើយនឹងអូនកែនឹងឲ្យតែងតែនិយាយជាមួយនឹងឯការហូតវ៉ាតារុបានរំលឹកនៅពេលវេលាដែលជាការពីមុនក៏តែងតែញោះឯកាលេងរហូតអូយអូនឯកាថ្ងៃហ្នឹងខ្ជូនម៉េះទៅ date មួយបងអីអូយប្រុសឯងទៅ date ម្នាក់ឯងទៅយើងឃើញមានមិត្តប្រហែលអ្នកក៏មានការអាណិតចំពោះឯកាប៉ុន្តែបើឯកានាងមិនចូលចិត្តនាងក៏មិនឆ្លើយតបដែរវ៉ាតារុក៏មិនដឹងថាគាត់កំពុងតែធ្វើអ្វីទេនៅគ្រានោះប៉ុន្តែសម្រាប់ឥឡូវនេះគាត់គួរតែកុនត្រនិងលើកដង្កើងនាងវាធ្វើឲ្យអូនកែពិតជាឆ្ងល់នឹងវ៉ាតារុខ្លាំងមែនតើនៅម៉ោងសម្រាប់ញ៉ាំអាហារវាបានចូលមកដល់អូនកែបានហៅអោបឯការួចនិយាយថាឥឡូវហ្នឹងវាក់ចិត្តមែនបានបែកពីបងហ៎វ៉ាតារុដែលនៅទីនោះគាត់បានគិតអំពីឯកាថានាងមិនដែលរាក់ទាក់ដាក់ណានាឡើយក្រៅពីអូនកែបើដូច្នេះមែនវាក៏ជាពេលវេលាល្អហើយសម្រាប់ពួកគេទាំងពីរនាក់ពេលដែលវ៉ាតារុចាក់ចេញមកក្រៅហ្នឹងក៏បានជួបជាមួយនឹងអបេតាគូរ៉ូប្រូហ្នឹងមើលទៅវ៉ាតារុដូចជាកំពុងតែពិបាកចិត្តហើយឆ្ងល់ហេតុអ្វីបានជាវ៉ាតារុមិនទៅរកអូនកាវ៉ាតារុប្រាប់ឲ្យតាគូរ៉ូឈប់និយាយទៅនិយាយថាតាគេហ្នឹងប្រូឯងទៅរកមនុស្សដែលប្រូឯងចូលចិត្តទៅលើដូច្នេះតាគូរ៉ូចាប់រត់កោវ៉ាតារុតែម្ដងហើយនិយាយថាចូលមនុស្សចង់មើលងាយតានេះយើងមើលតែឯកាក៏បានចាប់អារម្មណ៍នឹងវ៉ាតារុផងដែរកើតមកដល់ម៉ោងសម្រាប់ថ្ងៃត្រង់ឯណាវិញដែលវ៉ាតារុកំពុងតែតម្រង់ទៅទិញអាហារថ្ងៃត្រង់នោះក៏បានពិចារណាពីរឿងរបស់ឯកាផងដែរថាក៏តែងតែខ្ជះខ្ជាយពេលវេលាមិនឲ្យឯកាមានមិត្តភ័ក្តិតតែសោះនារីម្នាក់ឮហើយក៏យល់ស្រស់អំពីរឿងទាំងអស់នេះផងដែរយើងមើលទៅស្នាដៃយើងដឹងថានារីម្នាក់នេះគឺជាប្រធានក្រុមប្រឹក្សានាងបានសួរគាត់តើហេតុអ្វីបានជាគាត់មកបំភ័យមិត្តភ័ក្តិរបស់នាងអញ្ចឹងវ៉ាតារុចាំហើយនារីម្នាក់ដែលគាត់ស្ទើរតែបោកនៅថ្ងៃនោះគាត់ថានេះជារឿងត្រឹមត្រូវហើយដូច្នេះគាត់នឹងសុំទោសនារីអ្នកនោះបានសួរវ៉ាតារុតើគាត់មានចេតនាអាក្រក់អីដែរឬទេវ៉ាតារុប្រាប់ទៅគាត់មិនមានចេតនាអីទេប៉ុន្តែគាត់បានធ្វើឲ្យនាងភ័យនារីម្នាក់នោះបានប្រាប់ឲ្យយើងបានដឹងថាក្មេងស្រីដែលភ័យខ្លាចនឹងវ៉ាតារុនឹងគឺជា先輩របស់គាត់先輩先輩នឹងគឺជាសិស្សច្បងអ្នកទាំងអស់គ្នានារីម្នាក់នោះមើលឃើញទង្វើរបស់វ៉ាតារុពិតជាគួរឲ្យកោតសរសើរខ្លាំងណាស់ស្ដាប់នៅរឿងទាំងអស់នេះវាធ្វើឲ្យវ៉ាតារុធូរចិត្តបន្តិចបើទោះជាយ៉ាងណាក៏ដោយគាត់ពិតជាសុំទោសអស់ពីចិត្តតែម្ដងរៀបបង្ចាជ័យយ៉ាងហ្នឹងណាប៉ុន្តែនាងបានប្រាប់ឲ្យវ៉ាតារុចាំបន្តិចដោយវ៉ាតារុក៏បានស្គាល់នៅនារីម្នាក់នេះផងដែរគឺនាងមានឈ្មោះថារិនរិននាងឆ្ងល់ខ្លាំងមែនទែនហេតុអ្វីបានជាគាត់ស្គាល់នាងវ៉ាតារុប្រាប់ទៅនិយាយថាមិនស្គាល់ម៉េចល្បីពេញសាលានេះមុនស្នេហ៍សកម្មធិការក្រុមប្រឹក្សាសិលធម៌និងវិន័យរិនថាមែនហើយនេះគឺជាអ្វីដែលមនុស្សគ្រប់គ្នាបានគិតហើយនាងបានប្រាប់ពីនារីដែលភ័យខ្លាចនឹងគាត់ផងដែរនារីម្នាក់នោះខ្លាចគាត់ដោយសារតែនាងលាក់ស៊ីជាមួយនឹងបុរសវ៉ាតារុស្ដាប់ហើយក៏រៀងអង្ចាក់ចេញប៉ុន្តែរិនបានចាប់គាត់ទៀតហើយគឺនាងមានរឿងពិភាក្សាជាមួយនឹងគាត់ដោយអត់ជំរឿននោះវ៉ាតារុក៏ព្រមសម្រេចចិត្តតាមអាចារ្យនឹងទៅរិននាងបាននាំវ៉ាតារុមកបន្ទប់ណែនាំសិស្សហើយនាងនិយាយមុនគេថាមើលទៅគាត់ដូចជាមនុស្សដ៏ល្អម្នាក់វ៉ាតារុឃើញហើយ OK យកគ្រប់យ៉ាងអរគុណច្រើនរិននាងបានប្រាប់ពីនារីដែលជាមិត្តភ័ក្តិរបស់នាងផងដែរគឺនាងមានឈ្មោះថាយូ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 គឺជាក្មេងស្រីដែលឧស្សាហ៍ព្យាយាមល្អហើយស្មោះត្រង់ហើយនាងក៏ជាសមាជិករបស់រិនផងដែរមិនមែនមានតែប៉ុណ្្នឹងទេនៅមានសមាជិកផ្សេងទៀតដែលជាមិត្តរួមការងាររបស់នាងបើទោះបីជាយ៉ាងណាក៏ដោយរិននាងបានរៀបរាប់ថាសមាជិករបស់នាងគឺអស់ទំនុកចិត្តទាំងស្រុងវ៉ាតារុនិយាយដោយសារតែប្រធានក្រុមនេះហើយគឺល្អខ្លាំងពេកបណ្ណាឲ្យមិត្តរួមការងារអស់ទំនុកចិត្តបែបនេះរិនទៀតតកុំឲ្យវ៉ាតារុសរសើរនាងខ្លាំងពេកវ៉ាតារុបន្តនិយាយថាតើនាងមានការព្រួយបារម្ភអំពីយូយូមែនទេរិនថាមែនហើយអំពីរឿងទាំងអស់នោះបន្ថែមពីនេះនាងចង់ជួយមិត្តរួមក្រុមរបស់នាងឲ្យមានទំនុកចិត្តឡើងវិញវិធីដែលនាងគិតគឺព្យាយាមលើកទឹកចិត្តរបស់ពួកគេនាងបានអនុវត្តហើយអីប៉ុន្តែវាមិនបានជោគជ័យអីសោះវ៉ាតារុលឺហើយគាត់យកខ្លួនគាត់ទៅប្រៀបធៀបនៅមិត្តរួមក្រុមរបស់នាងដូច្នេះគាត់ក៏អាចមើលឃើញពីបញ្ហាទាំងអស់នេះផងដែររឿងដូចជាប្រធានក្រុមលើកទឹកចិត្តអីហ្នឹងវាមិនមានសង្ឃឹមអីទេរិនសួរវ៉ាតារុអញ្ចឹងតើគួរធ្វើដូចម្ដេចវ៉ាតារុប្រាប់គ្រាន់តែផ្ដល់ឲ្យពួកគេមួយកំភ្លៀងទៅបានហើយគាត់ជឿថាមើលរួមក្រុមរបស់នាងមិនចង់ឲ្យនាងលៃកម្រិតពួកគេនោះឡើយអ្វីដែលគាត់គិតនោះគាត់ចង់ឲ្យពួកគេធ្វើការដោយស្មើភាពគ្នាដូច្នេះហើយពួកគេនឹងអាចបន្តពីក្រោយប្រធានក្រុមដែលពួកគេគោរពចំណែកប្រធានក្រុមអាចក្លាយជាទេពអប្សរ ហេចង់និយាយថាទេពសអីគេនេះ ស្ដាប់នៅរឿងទាំងអស់នេះហើយរិននាងក៏បានយល់ពីអ្វីគ្រប់យ៉ាងបញ្ចប់ពីរឿងទាំងអស់នេះរិននាងពិតជាសុំទោសនឹងវ៉ាតារុខ្លាំងមែនតើដែលឲ្យគាត់មកចំណាយពេលនិយាយជាមួយនឹងនាង វ៉ាតារុថាមិនអីទេដោយរៀបបង្ចាក់ចេញប៉ុន្តែអាចារ្យហៅទៀតអីដោយនាងមិនទាន់បានសួរឈ្មោះវ៉ាតារុនៅឡើយទេអពេលវ៉ាតារុប្រាប់ទៅគឺឈ្មោះតាកូរ៉ូរិននាងហៅតាកូរ៉ូនាងសប្បាយចិត្តណាស់ដែលបានស្គាល់គាត់បើមានការចាំបាច់ពួកគេនឹងនិយាយគ្នាម្ដងទៀតអាចារ្យសំតប៉ែមកអត់ទាន់ស៊ីបាយអើយនៅថ្ងៃបន្ទាប់វ៉ាតារុត្រូវអាចារ្យរបស់គាត់ឲ្យជួយកាន់របស់ខ្លះទៅសាលារៀនអឺអូនឯងកាន់អីវ៉ាន់តែធ្លាក់រឿងឯងហេអាចារ្យនេះប្រើខ្ញុំឲ្យកាចទៀតហេហើយនិយាយគេមិញអុយអុយអុយសុំទោសសុំទោសផងអ្នកនាងអាចារ្យកាហេដេបងស្រីរបស់វ៉ាតារុបានសួរអំពីរឿងដែរដែលក្មេងស្រីនិយាយជាមួយនឹងគាត់កាលពីថ្ងៃមុននោះវ៉ាតារុប្រាប់ទៅអំពីរឿងរបស់ឯកាគាត់និយាយគ្នាជាធម្មតាទេដែលកំពុងតែដើរសោកសងនោះអាចារ្យកាហេដេឈប់ភ្លាមភ្លាមតែម្ដងវ៉ាតារុក៏ឡើយទៅនៅគឺជាឯកានឹងឯងបន្តមកកាហេដេក៏បានយកអីវ៉ាន់នាងមកវិញប្រាប់ឲ្យវ៉ាតារុនឹងទៅដើរជាមួយឯកាហើយវ៉ាតារុក៏បានទៅអារម្មណ៍សួស្ដីថាឯកាអញ្ចឹងទៅនៅតាមផ្លូវទៅសាលាហ្នឹងឯកានាងចង់និយាយជាមួយនឹងវ៉ាតារុដែរប៉ុន្តែនៅពេលដែលវ៉ាតារុសួរនាងថាគ្មានអ្វីទេពេលដែលវ៉ាតារុគាត់មកដល់សាលាហ្នឹងអូនកៃមកស្រែកហៅវ៉ាតារុភ្លាមភ្លាមតែម្ដងថាចប់ហើយចប់ហើយដឹងមានរឿងអីកើតឡើងហើយប្រធានក្រុមរក្សាខឹងទាំងស្រុងវ៉ាតារុមើលទៅនោះគឺជារិនហើយនឹងយូយូនឹងឯងឃើញមែននេះហើយវ៉ាតារុក៏ចង់រៀបផែនការអ្វីមួយប៉ុន្តែអត់ទាន់ធ្វើឲ្យផងរិនតនវ៉ាតារុបានហើយវ៉ាតារុក៏បានអារម្មណ៍សួស្ដីរិនហើយរិននេះក៏បានអារម្មណ៍សួស្ដីដាក់វិញទៅតាកូរ៉ូអូនកៃនឹងឯកាឮថាតាកូរ៉ូចង់ឆ្ងល់ដែរហ្នឹងអាប៉ែនេះឈ្មោះតាកូរ៉ូពីកានេះតាមប៉ទៅរិននេះបានរកឃើញឈ្មោះប៉របស់វ៉ាតារុហើយគឺវ៉ាតារុសាន់ជូនាងបានប្រាប់អាប៉ែតាកូរ៉ូខ្លែងបន្លំបន្តពេលអាហារថ្ងៃត្រង់មកបន្ទប់ណែនាំសិស្សហើយវ៉ាតារុក៏បានយកព្រមលើដូច្នោះហើយរិននិងយោយោក៏បានចាក់ចេញទៅឯកានេះបានសួរវ៉ាតារុតែគាត់ទៅធ្វើអីជាមួយនឹងប្រធានក្រុមប្រឹក្សាហ្នឹងវ៉ាតារុតន់ឆ្លើយផងអាប៉ែតាកូរ៉ូចាប់រត់កបានអូមួយទៀតអ្នកនរគ្នាអាប៉ែដែលខ្ញុំនិយាយអត់ច្បាស់ហ្នឹងដោយសារតែខ្ញុំឈឺហ្នឹងហើយហើយក៏ជាមូលហេតុដែលខ្ញុំអត់បានចេញវីដេអូឲ្យអ្នកទាំងអស់គ្នាដែរ13ថ្ងៃហ្នឹងក៏ប៉ិនខ្ញុំចេញដែរចេញនៅ account ធំគ្រាន់តែ account នេះវាជាប់ពមៀនឥឡូវហ្នឹងវាឲ្យវិញហើយដូច្នេះខ្ញុំធ្វើអ្នកទាំងអស់គ្នាបានមើលទៀតតោះចូលសាច់រឿងយើងវិញអាប៉ែតាកូរ៉ូថាឲ្យវ៉ាតារុមិនយកឈ្មោះគាត់ទៅខ្លាញ់បន្លំឲ្យគេចឹងវ៉ាតារុប្រាប់ទៅគ្រាន់រិនគឺជាប្រភេទដែលឯងចូលចិត្តអីហ៎អឺមែនតារិនគឺជាប្រភេទដែលខ្ញុំចូលចិត្តនេះអាប៉ែហ្នឹងលើតវ៉ាតារុអញ្ចឹងសប្បាយចិត្តឡើងញាស់ផ្លោកហ្មងនៅម៉ោងសម្រាប់ញ៉ាំអាហារថ្ងៃត្រង់វាបានចូលមកដល់អូនកែបានហោះឲ្យវ៉ាតារុឲ្យសួរគាត់ហេតុអ្វីបានជារិនមករកគាត់អញ្ចឹងវ៉ាតារុប្រាប់ទៅគឺមានរឿងច្រើនណាស់ដែលបានកើតឡើងហើយអូនកែសន្មតថារិនកំពុងតែចូលចិត្តវ៉ាតារុហើយឆ្ងល់អាចារ្យហ្នឹងនិយាយធម្មតាកានេះហិតកគេទៀតនៅពេលដែលវ៉ាតារុគាត់បានមកបន្ទប់ណែនាំសិស្សគាត់បានទិញអាហារមកខ្លះផងដែរហើយក៏ចង់ប្រកល់វាទៅឲ្យរិនគាត់ត្រូវតែទិញអាហារទុកដោយសារតែរិនកាលពីម្សិលមិញនាងបានធ្វើឲ្យគាត់ខកខានអាហារហើយក៏ទិញវាខ្លះសម្រាប់ពួកគេទាំងពីរនាក់ផងដែរនៅពេលដែលវ៉ាតារុប្រកល់នំទៅឲ្យយូយូមើលទៅនាងដូចជាខ្លាចគាត់ចាប់ចរិតមិនទេបន្ទាប់ពួកគេចាប់ផ្ដើមការពិភាក្សាអាចារ្យរិនបានសួរវ៉ាតារុហេតុអ្វីបានជាគាត់កុហកនាងវ៉ាតារុប្រាប់ទៅគាត់ខ្លាចថាគាត់បាននាំបញ្ហាដល់ប្រធានក្រុមប្រឹក្សាដូច្នេះគាត់សម្រេចចិត្តថាប្រើឈ្មោះនៅមិត្តរួមថ្នាក់របស់គាត់រិននាងយល់អំពីរឿងទាំងអស់នេះប៉ុន្តែចំណែកមិត្តរួមថ្នាក់របស់វ៉ាតារុវិញវ៉ាតារុប្រាប់ទៅអាប៉ែតាក៏រសប្បាយចិត្តឡើងញាស់ផ្លោកហ្មងរិនតែតុកភ្លាមភ្លាមដោយមិនយល់ពីអ្វីដែលវ៉ាតារុកំពុងតែនិយាយនោះឡើយវ៉ាតារុគាត់មិនដឹងថារៀបរាប់បែបណានោះទេគាត់មើលទៅយូរយូរដូចជាដឹងអំពីរឿងទាំងអស់នេះយូរយូរលើតែគាត់និយាយដល់នាងបែបនេះហើយនាងភ័យទៅអោបច្ចាយរិនតែម្ដងរិនបានប្រាប់ឲ្យវ៉ាតារុកុំបំភ័យយូរយូរមើលវ៉ាតារុលើដូច្នេះគាត់ធ្វើការសុំទោសអ្នកទាំងពីរតែម្ដងរិននាងនិយាយលេងទេប៉ុន្តែនាងមើលតែគាត់ធ្វើដូចជាផ្លូវការអញ្ចឹងវ៉ាតារុប្រាប់ទៅគាត់គ្រាន់តែសុំទោសដែលធ្វើឲ្យយូរយូរភ័យយូរយូរលើដូច្នេះក៏ប្រឹងនិយាយអំពីរឿងទាំងអស់នេះផងដែរហេតុផលដែលបែតាក៏រសប្បាយចិត្តនឹងញាប់ផ្លោងណាដោយសារតែរិនគឺជាស្រីស្អាតលើដូច្នេះរិនថាកុំឲ្យយូរយូរហ្នឹងនិយាយអីប្លែកប្លែកមើលយូរយូរប្រាប់ទៅមិនមែនជារឿងចម្លែកទេវាជារឿងពិតប៉ុន្តែចូលជាយ៉ាងណាក៏ដោយរិនបានប្រាប់វ៉ាតារុវាជារឿងមិនល្អទេដែលគាត់បានប្រើឈ្មោះនៅមិត្តរួមថ្នាក់របស់គាត់ដូច្នេះវ៉ាតារុសុំទោសហើយរិននឹងចាកចេញប៉ុន្តែរិននេះក៏បានហាមឃាត់រឿងដែលពួកគេនិយាយមុននេះមិនមែនជារឿងសំខាន់អីនោះឡើយបន្ទាប់នាងបានប្រាប់ឲ្យយូរយូរនិយាយទៅកាន់វ៉ាតារុទៅអ្វីដែលយូរយូរនាងចង់និយាយនោះគឺនាងចង់សុំទោសដែលនាងបានភ័យខ្លាចនឹងគាត់ហើយចង់អរគុណនៅពេលវេលាដែលគាត់បានចំណាយវ៉ាតារុថាមិនអីទេអំពីរឿងទាំងអស់នេះអ្វីដែលយូរយូរចង់និយាយចុងក្រោយនោះគឺនាងនឹងខំប្រឹងប្រែងដើម្បីដោះស្រាយពីអារម្មណ៍ដែលអាឡែស៊ីជាមួយនឹងបុរសវ៉ាតារុគាត់ចង់និយាយផ្សេងទៀតប៉ុន្តែគាត់និយាយមិនចេញបានត្រឹមតែជន់បើឲ្យនាងសំណាងល្អបន្តមកវ៉ាតារុគាត់ក៏បានចាកចេញបាត់ទៅដែលតម្រង់ថារៀននោះអូនកៃនាងក៏បានហៅវ៉ាតារុហើយបានហៅគាត់មកមើលទីនេះបន្តិចនោះគឺជាឯកានឹងឯងដែលទទួលបានមិត្តភ័ក្តិជាច្រើនពួកគេបានជំនុំ គ្នានិយាយអំពីប្អូនស្រីរបស់ឯកាអូនកៃនាងក៏ប្រាថ្នាចង់បានប្អូនស្រីតូចម្នាក់ដូចឯកាផងដែរពួកគេទាំងអស់គ្នាមានកម្រងទៅលេងផ្ទះរបស់ឯកាដើម្បីជួបប្អូនស្រីរបស់នាងអូនកៃបានសួរវ៉ាតារ៉ូតើគាត់នឹងទៅដែរឬទេបើចំពោះវ៉ាតារ៉ូក៏មិនដឹងទេអំពីរឿងទាំងអស់នេះរួចហើយអូនកៃនាងក៏បានទៅជំនុំជាមួយនឹងពួកគេផងដែរឃើញនេះឆ្នៃវ៉ាតារ៉ូគាត់គួរតែចាក់ចេញឥឡូវនេះប៉ុន្តែភ្លាមភ្លាមក៏ទទួលទូរស័ព្ទពីបងស្រីរបស់គាត់គាត់មិនដឹងថាបងស្រីរបស់គាត់គិតអីទេរាល់ឆ្នាំហើយទៅផ្ញើសារមកម្ដងហើយវ៉ាតារ៉ូក៏ក៏បានទទួលទូរស័ព្ទពីបងស្រីរបស់គាត់ផងដែរឯកែដែលបានចាប់អារម្មណ៍នឹងវ៉ាតារ៉ូនឹងមិនបានស្ដាប់ពីអ្វីដែលពួកគេកំពុងនិយាយនោះឡើយហើយពួកគេក៏បានរៀបរាប់ម្ដងទៀតដែលបងស្រីរបស់វ៉ាតារ៉ូចង់ឲ្យវ៉ាតារ៉ូនឹងទៅបន្ទប់ក្រុមប្រឹក្សាមួយផ្លែតជាដាច់ខាតត្រូវតែមកបើមិនមកដឹងតែមានរឿងធំហើយនៅពេលដែលវ៉ាតារ៉ូបានមកបន្ទប់ក្រុមប្រឹក្សាគាត់សួរទៅបងស្រីរបស់គាត់ដែលជាកាហេដេចង់បានអ្វីបងស្រីរបស់គាត់បាននិយាយអំពីដំណើរទស្សនកិច្ចនៅពេលសម្រាប់រដូវក្តៅនេះដូច្នេះនាងចង់ឲ្យបងនាងជួយនាងដើម្បីសម្រេចវាវ៉ាតារ៉ូក៏និយាយថាគាត់នឹងធ្វើដោយសារតែបងស្រីរបស់គាត់បានសុំគាត់ទៅហើយហើយគាត់ឆ្ងល់ហេតុអ្វីបានជាមិនឲ្យសមាជិកជាច្រើនធ្វើហ្មងទៅគេអត់ទេនិយាយថាដោយសារតែពួកគេពូកែខាងផ្នែករដ្ឋបាលតែប៉ុណ្ណោះនៅពេលដែលវ៉ាតារ៉ូកំពុងតែធ្វើការនោះយើងបានឃើញសមាជិកនៅទីនេះផងដែរបន្ទាប់ពីមួយសបកវ៉ាតារ៉ូគាត់ក៏បានធ្វើហើយអ្វីដែលគេឲ្យដែលឃើញនោះគឺវ៉ាតារ៉ូធ្វើបានល្អខ្លាំងណាស់បន្ថែមពីនេះសមាជិកនៃក្រុមរក្សាក៏បានសរសើរដែរថាវ៉ាតារ៉ូគាត់ពិតជាធ្វើលឿនអំពីរឿងទាំងអស់នេះសម្រាប់វ៉ាតារ៉ូមិនអីទេប៉ុន្តែគាត់សង្ឃឹមថាគ្មានថ្ងៃស្អែកទេថាគាត់នឹងមកធ្វើម្ដងទៀតគេឲ្យដែលនិយាយថាប្រសិនបើឯងមកធ្វើការឲ្យបងម្ដងទៀតដូច្នេះបងនឹងទិញសៀវភៅបែបគុណភាពឲ្យធំធំឲ្យបងឯងវ៉ាតារ៉ូលើថាធំធំឡើងភ្ញាក់អើហ្មងវាធ្វើឲ្យសមាជិកដែលនៅទីនោះក៏រលែកមើលមកគាត់វ៉ាតារ៉ូសម្រួលអេរិយាបថ គាត់នឹងពិចារណាធ្វើវាដូច្នេះការដែលសម្រេចចិត្តថានៅព្រឹកឡើងម៉ោង7ប្រញាប់មកទីនេះក្រឡេកមកមើលនៅក្រៅណែវិញយើងឃើញរ៉េនហើយនឹងយូយូកំពុងតែតម្រង់ទៅកន្លែងណាមួយរ៉េនបានសួរយូយូតើគិតយ៉ាងម៉េចចំពោះវ៉ាតារ៉ូបើចំពោះរ៉េននាងមើលឃើញវ៉ាតារ៉ូគឺជាមនុស្សល្អម្នាក់យូយូប្រាប់រ៉េននាងមើលទៅវ៉ាតារ៉ូប្រហែលជានាងបានធ្វើឲ្យគាត់ខឹងអ្វីមួយហើយផ្នែកដែលគាត់មើលមកនាងដូចជាទង្វើដ៏ខកចិត្តហើយនាងបានសួររ៉េនតើវាអាក្រក់ដែរឬទេដែលនាងបាននិយាយថាយកឈ្នះអារម្មណ៍របស់នាងរ៉េនបានដើរទៅចាប់ស្មាយូយូហើយនិយាយថាមិនអីទេវាមិនអីទេអំពីរឿងទាំងអស់នេះហើយយូយូនាងក៏សប្បាយចិត្តឡើងវិញទៅនៅថ្ងៃបន្ទាប់ដែលឯកាបានឃើញតែកន្តាបរបស់វ៉ាតារ៉ូតែប៉ុណ្ណោះដែលឃើញបែបនេះហើយនាងធ្វើចារឹកខ្មើដូចជាមិនខ្វល់អញ្ចឹងភ្លាមៗក៏មានអាមិតប្រមាណអ្នកក៏ចង់ទៅលេងផ្ទះរបស់ឯកាផងដែរដោយសារតែបងស្រីរបស់ឯកាហ្នឹងគឺជូតជូតខ្លាំងមែនតែនហើយសម្បីតែអូនកែក៏ចង់មកផងដែរលើដូច្នេះឯកាក៏សម្រេចចិត្តឲ្យពួកគេទៅហ្មងទៅវាធ្វើឲ្យពួកគេពិតជាសប្បាយចិត្តខ្លាំងមែនតែនភ្លាមៗនោះវ៉ាតារ៉ូក៏បានដើរមកមើលតែគាត់ដូចជាអស់កម្លាំងមិនទេអូនកែក៏បាននិយាយរឿងនេះទៅប្រាប់វ៉ាតារ៉ូផងដែរសម្រាប់វ៉ាតារ៉ូក៏មិនដឹងទេប្រហែលជាគាត់មិនមានឋានៈគ្រប់គ្រាន់អីនោះឡើយហើយក៏មាននៅបុរសម្នាក់ប្រាប់ទៅវ៉ាតារ៉ូដែរថាពិតជាសប្បាយខ្លាំងណាស់ទៅលេងណងណាឯកានេះក៏ខ្មើទៀតហើយនិយាយថាមិនឲ្យវ៉ាតារ៉ូទៅនោះឡើយនៅពេលដែលវ៉ាតារ៉ូនិយាយថាយល់អំពីរឿងទាំងអស់នេះឯកានាងស្រាប់តែធ្វើទឹកមុខភ្លាមភ្លាមនៅម៉ោងរៀនសិស្សម្នាក់បាននិយាយថាពួកគេនឹងទៅលេងផ្ទះរបស់ឯកានៅសប្តាហ៍ក្រោយបញ្ចប់មកម៉ោងសិក្សាវ៉ាតារ៉ូក៏រៀននឹងទៅផ្ទះប៉ុន្តែឯកាបានមកហៅគាត់ភ្លាមភ្លាមវ៉ាតារ៉ូសួរតើឯកាតើមានរឿងអ្វីមែនទេឯកានេះចង់សួរតើគាត់ពិតជាមិនមកមែនទេគាត់មិនដឹងទេថាឯកាចង់និយាយអំពីអ្វីនោះឯកាបន្តរៀបរាប់ថាគាត់មិនមកផ្ទះនាងទេឬប៉ុន្តែត្រូវការផ្ដាច់ដោយរៀនភ្លាមភ្លាមគឺនាងមានរឿងពិភាក្សាជាមួយនឹងវ៉ាតារ៉ូហើយក៏បានសុំតឯកាដល់ឯកានាងថាមិនអីទេអំពីរឿងទាំងអស់នេះនៅបន្ទាប់ណែនាំសារនៅវិញវ៉ាតារ៉ូបានសួរតើរៀនតើមានរឿងអ្វីមែនទេរៀនប្រាប់ទៅជាដំបូងនាងសូមអរគុណទៅដល់គាត់ជាខ្លាំងតែម្ដងដោយសារតែគាត់នាងអាចផ្ដល់ដំបូន្មានទៅឲ្យយូយូមិនថាទោះជាយ៉ាងណាក៏ដោយបញ្ហាមួយទៀតក៏បានកើតឡើងនោះគឺនាងខ្លាចវ៉ាតារ៉ូខឹងនឹងនាងអំពីរឿងដែលនាងមើលទៅទឹកមុខរបស់វ៉ាតារ៉ូដូចជាខកចិត្តវ៉ាតារ៉ូប្រាប់ទៅមិនមែនជារឿងការប៉ັດអីនោះឡើយអំពីរឿងដែលយូយូសម្រាប់ចិត្តថានឹងយកឈ្នះអារម្មណ៍របស់ខ្លួនឯងនោះគាត់គិតថានោះគឺជាគោលដៅដ៏ល្អមួយរិននាងក៏បានដើរចូលមកចិត្តវ៉ាតារ៉ូភ្លាមភ្លាមដោយចង់ដឹងពីអារម្មណ៍ប៉ັດរបស់គាត់វ៉ាតារ៉ូនិយាយពាក្យប៉ັດរបស់គាត់គាត់ទៅតែខកចិត្តអំពីដំណោះស្រាយដ៏ល្ងងខ្លៅរបស់យូយូអំពីការសុំទោសនោះគាត់មិនជឿថានាងបានផ្ដល់ឲ្យគាត់នោះឡើយគាត់ជឿថានាងធុញទ្រាន់នឹងខ្លួនឯងដោយសារតែនាងបង្ហាញអារម្មណ៍ទាំងអស់នេះជាមូលហេតុដែលនាងបដិសេធមិនទទួលយកភាពស្មោះត្រង់របស់បុរសអំពីរឿងទាំងអស់នេះមិនមែនជាបញ្ហាអីនោះឡើយគាត់កំពុងតែសរសើរនាងអស់ពីចិត្តដោយសារនៅពេលដែលគាត់រត់បោកនាងនៅពេលនោះគឺនាងពិតជាខំប្រឹងប្រែងខ្លាំងមែនទែនដើម្បីជំនះអារម្មណ៍របស់នាងដោយនាងក៏រលែងមើលគាត់ហើយដើរម្ដងបន្តិចម្ដងបន្តិចនោះហើយជាអ្វីដែលគាត់បានកើតសរសើរនាងហើយបន្ថែមពីនេះនាងបានព្យាយាមមកជាមួយនឹងរិនដើម្បីនិយាយជាមួយនឹងគាត់រិនស្ដាប់ទៅវាពិតជាអស្ចារ្យខ្លាំងណាស់សរសើរវ៉ាតារ៉ូថាគាត់គឺជាមនុស្សពូកែអានចិត្តដូច្នេះហើយវ៉ាតារ៉ូសួររិនតើគាត់អាចទៅបានទេហើយនាងក៏សម្រេចចិត្តឲ្យវ៉ាតារ៉ូទៅទៅចប់ហើយ។ ប៉ុន្តែក្រឡេកមកមើលកតុយសាច់រឿងបន្តិចយើងឃើញឯកាបាននាំមិត្តភ័ក្តិរបស់នាងមកលេងផ្ទះរបស់នាងដើម្បីជួបបងស្រីរបស់នាងដែលមានឈ្មោះថាអាយរីមើលតែតម្រងនិយាយរបស់អាយរីទៅធ្វើឲ្យពួកគេឡើងច្វាយហ្មងមើលតែបែបហ្នឹងដូចវ៉ាតរុហ៎តាមពិតអាបែបហ្នឹងមិនមែនវ៉ាតរុទេ។ OK អ្នកទាំងអស់គ្នាសាច់រឿងមានតែប៉ុណ្ណឹងបើចូលចិត្តវីដេអូនេះកុំភ្លេចចុច like មួយមកពីខ្ញុំមក CAA Anime សូមជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។ Bye.